It's cooking time. ទាំងអស់គ្នាបានត្រៀមខ្លួនរួចឬនៅជាមួយនឹងការបង្ហាត់បង្ហាញនៅមុខម្ហូបថ្មីនាសប្ដាហ៍នេះខ្ញុំនឹងបង្ហាញអ្នកអំពីមុខម្ហូបមួយមុខដែលមានឈ្មោះថាសាច់គោឆាម្ទេសបីពណ៌ជប់គ្នារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 11 ព្រឹក Good food, good life from Sai Hok Heng Cooking Time.